ខ្ញុំ ឈ្មោះ KOEURM Kolab ជា សិល្បករ មក ពី ខេត្ត បាត់ ដំបង ក្នុង ឆ្នាំ 2004 ខ្ញុំ បាន ចូល រៀន ផ្នែក ផាត់ ពណ៌ នៅ អង្គ ការ វ៉ា ពន្លឺ សិល្បៈ បន្ទាប់ មក ខ្ញុំ បាន បញ្ចប់ ក្នុង ឆ្នាំ 2006 ហើយ ខ្ញុំ បន្ត ចូល រៀន ផ្នែក animation យក ខាង background design ហើយ ខ្ញុំ បាន បញ្ចប់ ក្នុង ឆ្នាំ 2010 បន្ទាប់ មក ខ្ញុំ បាន បន្ត ការ សិក្សា នៅ ប្រទេស បារាំង យក ផ្នែក illustration នៅ សាលា Ecole Vivo ហើយ ខ្ញុំ បាន បញ្ចប់ នៅ ក្នុង ឆ្នាំ 2014 ហើយ ក្រោយ មក ទៀត ខ្ញុំ បាន បន្ត ធ្វើ ការ នៅ អង្គ ការ វ៉ា ពន្លឺ សិល្បៈ ផ្នែក ខ្ញុំ បង្រៀន ផ្នែក ផាត់ ពណ៌ ហើយ នឹង ផ្នែក background design សម្រាប់ គំនូរ ជីវចល ហើយ ការ ងារ ក្រៅ ម៉ោង របស់ ខ្ញុំ គឺ ខ្ញុំ ធ្វើ ទៅ លើ make up effect សម្រាប់ ខ្សែ ភាពយន្ត ហើយ នឹង មួយ ទៀត គឺ ខ្ញុំ បាន ធ្វើ សៀវភៅ រឿង សម្រាប់ ក្មេងៗ ការ អនុវត្ត ស្នាដៃ របស់ ខ្ញុំ ខ្ញុំ គិត ថា មាន ការ ផ្លាស់ ប្ដូរ ព្រោះ ការពីមុន ខ្ញុំ អត់ សូវ ហ៊ាន ធ្វើ អី ដែល ខុស ពី ការ ពិត ទេ ឧទាហរណ៍ ដូច រូប មនុស្ស ខ្ញុំ គូ ដូច ដូច អត់ ហ៊ាន ឲ្យ ខុស ពី ការ ពិត តែ ឥឡូវ ខ្ញុំ ដឹង ថា ខ្ញុំ មាន ការ អភិវឌ្ឍ ជាង មុន ដោយ សារ តើ ខ្ញុំ គូ ខ្ញុំ ហ៊ាន បញ្ចេញ និង គូ នៅ អ្វី ដែល ខ្ញុំ ចង់ គូ ហើយ ការ ងារ ទាំង អស់ នោះ ហើយ ដែល ឆ្លោះ បង្ហាញ បញ្ចាំង ឲ្យ ឃើញ នៅ វិសាលភាព ក្នុង ការ បញ្ចេញ មតិ និង ទស្សនៈ ដ៏ធំ ទូលាយ របស់ សិល្បករ ម្នាក់ៗ ហើយ ចាប់ តាំង ពី ពេល នោះ ហើយ ដែល ធ្វើ ឲ្យ ខ្ញុំ ដឹង ខ្លួន ថា ខ្ញុំ ចង់ ក្លាយ ជា សិល្បករ ដូច ពួក គាត់ ដែរ ក្នុង នាម ខ្ញុំ ជា សិល្បករ ម្នាក់ ខ្ញុំ គិត ថា សិល្បករ ដើរ តួ នាទី យ៉ាង សំខាន់ នៅ ក្នុង សង្គម ដូច ជា ផ្នែក អប់រំ និង ការ អភិវឌ្ឍ គំនិត តាម រយៈ គំនូរ ហើយ ផ្នែក កត្តា ជីវភាព ការ ធ្វើ ចំណាក ស្រុក ការ ផ្នែក ផ្លូវ ចិត្ត និង ផ្លូវ អារម្មណ៍ ហើយ និង សោភ័ណភាព នៅ ក្នុង សង្គម ស្នាដៃ របស់ ខ្ញុំ ភាគ ច្រើន គឺ ខ្ញុំ និយាយ អំពី តាក់ទង ជាមួយ នឹង បរិស្ថាន ឧទាហរណ៍ ខ្លះ ខ្លះ ស្នាដៃ មួយ ដែល មាន ចំណង ជើង ថា Golden Land គឺ ខ្ញុំ និយាយ អំពី ការ បាត់ បង់ ព្រៃ ឈើ ហើយ និង ស្នាដៃ មួយ ទៀត មាន ចំណង ជើង ថា Chemical គឺ ខ្ញុំ និយាយ អំពី ការ ប្រើ ប្រាស់ ជី គីមី ដែល ធ្វើ ឲ្យ ប៉ះពាល់ ដល់ សុខភាព ហើយ និង ជីវិត សត្វ ហើយ និង ស្នាដៃ មួយ ទៀត ដែល មាន ចំណង ជើង ថា Small Piece គឺ ខ្ញុំ និយាយ អំពី ការ ប្រើ ប្រាស់ ថង់ ប្លាស្ទិក និង ការ ធ្វើ វារី អគ្គិសនី ដែល ធ្វើ ឲ្យ ប៉ះពាល់ ដល់ អាយុ ជីវិត ដល់ សត្វ ត្រី នៅ ក្នុង ការ ងារ នីមួយ ៗ មុន ពេល ដែល ខ្ញុំ ធ្វើ ស្នាដៃ គឺ ខ្ញុំ ចុះ research តាក់ទង ជាមួយ នឹង ប្រវត្តិ របស់ អ្វី ដែល ខ្ញុំ ចង់ ធ្វើ នឹង ឧទាហរណ៍ ដូច សំរាម ដែល ខ្ញុំ ធ្វើ តាក់ទង ជាមួយ នឹង ប្លាស្ទិក នឹង គឺ ខ្ញុំ បាន ចុះ ទៅ តាម សហគមន៍ ចុះ ទៅ តាម ទី ក្រុង ចុះ ទៅ តាម ស្ទឹង ហើយ នឹង មើល នៅ តាម ដី ហើយ មើល ប្រវត្តិ តាម Google ឬ ក៏ តាម YouTube ដែល មាន ឯកសារ ណា តាក់ទង ជាមួយ នឹង ប្លាស្ទិក នឹង ថ្ងៃ នេះ ខ្ញុំ បាន មក ចុះ ស្រាវ ជ្រាវ មុន ធ្វើ ការ ពិពណ៌ តាក់ទង ជាមួយ នឹង ប្រធានបទ របស់ ខ្ញុំ គេ គ្មាន ឈ្មោះ ហើយ ខ្ញុំ បាន ចុះ មក ភូមិ ក្ដុល ដូន ទាវ ហើយ ខ្ញុំ មក មើល នៅ តាម ក្នុង បាត ស្ទឹង និង តាម បដោយ មាត់ ស្ទឹង ឃើញ ថា សរាម មាន គួរ ច្រើន ទៅ ក្នុង ទឹក ទាំង នៅ លើ គោក ហើយ សរាម ទាំង អស់ នេះ នៅ ពេល ទឹក ឡើង ខ្លាំង វា បាន គួច នាំ យក សរាម ទាំង អស់ នោះ ទៅ ក្នុង ស្ទឹង បន្ទាប់ មក ហូរ ទៅ ទន្លេ ទៅ មក បាន បន្ត ហូរ ទៅ សមុទ្រ ហើយ អា ផ្លាស្ទិក មួយ ចំនួន វា បាន កប់ នៅ ក្នុង បាត ស្ទឹង វា ប្រវែក ទៅ ជា មីក្រូ ផ្លាស្ទិក ពេល ខ្លះ ប្រជា ជន អត់ បាន ចោល ប៉ុន្តែ វា ហូរ មក តាម អា អត់ បាន ចោល ទៅ ក្នុង ស្ទឹង ភ្លាម បដោយ ណា មែន គាត់ ចោល នៅ លើ បន្ទាប់ មក វា ខ្យល់ បក់ មក វា ហូរ ធ្លាក់ ចូល ទៅ ក្នុង ស្ទឹង មួយ ទៀត ខ្ញុំ បាន ចុះ ទៅ កន្លែង ពនូប សរាម ដែល នៅ ស្រុក ឯក ភ្នំ ខ្ញុំ ចុះ ទៅ មើល ផ្ទាល់ ហើយ នឹង ខេត្ត ផ្សេង ផ្សេង ទៀត ដូច ជា សៀម រាប ហើយ នឹង ខេត្ត បន្ទាយ មាន ជ័យ ក្រុង ច្រក ព្រំ ដែន ប៉ោយ ប៉ែត បន្ទាប់ មក ខ្ញុំ គូ ពង្រៀង វា ហើយ បាន ខ្ញុំ ចាប់ ដើម research ពើ តា ពើ នឹង ត្រូវ ជាមួយ នឹង ស្ថាន ភាព ឬ ក៏ អត្តន័យ របស់ រូប ភាព ខ្ញុំ អត់ ខ្ញុំ research ពើ រឿង ចប់ បាន ខ្ញុំ ចាប់ ដើម គូ សម្រេច ដាក់ លើ ផ្ទាំង កណាត់ Thank you.
ខ្ញុំ មើល ឃើញ ថា បច្ចុប្បន្ន អាកាស ធាតុ មាន ការ ប្រែ ប្រួល ខ្លាំង ហើយ នឹង នៅ សមុទ្រ នោះ មាន ការ ខ្វះ អុកស៊ីហ្សែន មាន ការ ខូច ខាត នៅ សត្វប អូសូន ដែល ធ្វើ ឲ្យ កម្ដៅ ផែន ដី ឡើង ខ្លាំង កត្តា ទាំង អស់ នោះ ហើយ ដែល ជំរុញ ធ្វើ ឲ្យ ខ្ញុំ ចង់ ធ្វើ ស្នាដៃ មួយ ដែល តាក់ទង ជាមួយ នឹង ការ បំរែ បំរួល អាកាស ធាតុ ដោយ សារ តា ថង់ ផ្លាស្ទិក ចំណង ជើង គេ គ្មាន ឈ្មោះ ឧទាហរណ៍ ដូច គ្រប់ គ្រួសារ ទាំង អស់ គាត់ មាន មាន មរតក ដើម្បី ចែក កូន អញ្ចឹង មាន គេ ដើម្បី ចែក កូន ចៅ របស់ គាត់ ហើយ ក្នុង គេ មួយ មួយ នឹង គឺ ត្រូវ មាន ឈ្មោះ កូន ណា ដែល ត្រូវ ទទួល បាន មរតក សម្រាប់ ផ្លាស្ទិក ដែល គ្រប់ គ្នា ចោល ថ្ងៃ នេះ គឺ វា ដូច ជា គេ មរតក ដែល យើង បច្ចុប្បន្ន នឹង ប្រជា ជន ដែល នៅ ទូ ទាំង ពិភព លោក ដែល គាត់ ចោល នឹង វា ដូច ជា គេ មួយ ដែល ទុក ឲ្យ សម្រាប់ កូន ចៅ ចំនួន ក្រោយ ដែល អត់ មាន ទសេ ឈ្មោះ ទេ ប៉ុន្តែ គាត់ ត្រូវ បាន ទទួល ចំណែក នៃ មរតក ដែល មរតក ផ្លាស្ទិក ដែល គាត់ ចោល ថ្ងៃ នេះ បាន ចំណែក ស្មើ ដូច គ្នា ដែល ពុំ មាន ឈ្មោះ ទេ គឺ ត្រូវ តែ ទទួល បាន យក ទាំង អស់